ស្រស់ស្អាតមែនទែនគោនៅស្រុកបារាំងនេះធំធំណាស់គេចិញ្ចឹមយកតដោះគោក៏គេចិញ្ចឹមយកសាច់ដែរចាមួយហ្នឹងប្រហែលដល់ប្រហែលគីឡូទេសំណប់ចិត្តតែធំមែនទែនចាហើយឃើញស្មៅសំណប់ចិត្តឃើញស្មៅទាំងក្នុងហ្នឹងឯងចាដោយសារធំចិត្តដែលស្រស់ស្អាតអញ្ចឹងសំណប់ចិត្តចាបានគោធំធាត់ល្អអូស្អាតណាស់ស្អាតតែឃើញនេះសំណាប់ចិត្តចាចាឃើញគោនៅប្រទេសបារាំងហើយមកគេធំធាត់ល្អអញ្ចឹងសំណប់ចិត្តចាប៉ុន្តែមានហ្វេរ៉ៃមួយហ្នឹងដែលគេដាក់នេះដែរគេដាក់កម្អោយគោចេញក្រៅអញ្ចឹងចាតែស្មៅស្បូនណាអាណិតដល់គោស្រុកជើងគោស្រុកជើងអត់មានស្មៅប្រហែលទេស្មៅក្រហមក្រហមអញ្ចឹងតែនេះខៀវល្ងិតតែម្ដងចាចាសំណប់ចិត្តស្អាតស្អាតណាមើលតែគោដូចចិត្តចិត្តខ្ញុំថតរូបវិញសំណប់ចិត្តឃើញទេគេមើលមកនេះថាំងដូចចាំយើងថតរូបតែម្ដងណាចាសសម្បិទមុខខ្ញុំក៏ដូចគោដែរអេពីឡូសើអីយ៉ាអីលេខោសាសេប៉ុមងត្រេឆេណូប៉ាស្គូឆេណូអ៊ីលូពេទីវ៉ាឡាការចែកមលែកសំណប់ចិត្តទាំងអស់គ្នាចាអរគុណច្រើនចាញ់ជួយគ្នាវីដេអូក្រោយៗទៀតណាវ៉ាឡាគូស្រស់ស្អាតណាសំណប់ចា